មានជំងឺមហារីកសដនហើយខ្ញុំធ្វើការផ្សព្វផ្សាយឲ្យដោយគាត់លើកឡើងថាអាជ្ញាធរនៅក្នុងភូមិក្រសំសាត់ឃុំកក់បានតែចោះមកថតគាត់ទេអត់មានមកជួយអើពើទេហើយក៏ឃើញថាមិនទាន់មានបងប្អូនណាដែលមានការជួយឧបត្ថម្ភដែរអញ្ចឹងគណៈពេលនេះឃើញថាបងប្រុសខនខេនដែលជាចាងវាងនាយកការផ្សាយអង្គភាព ICD TV លោកមានទឹកចិត្តនឹងបានចំណាយថវិកាធនធានបន្តិចបន្តួចសម្រាប់ទិញជាគ្រឿងតៃទានមានអង្គរមានមីមានទឹកស៊ីអ៊ីវស្ករវិជេងលុយថវិកាចំនួនបន្តិចបន្តួចជូនដល់អ៊ំស្រីនិងបងប្រុសហើយសូមជម្រាបថាបងប្រុសគឺគាត់មានពិការភាពតាំងពីអាយុ10ឆ្នាំរហូតដល់ពេលនេះគឺគិតមិនបាច់ឲ្យគាត់ទៅអញ្ចឹងអ៊ំបើធ្វើមិនគាត់មានពិការភាពតាំងពីអាយុ10ឆ្នាំរហូតមកដល់ពេលនេះគឺចូល20ឆ្នាំជាងហើយដោយគាត់និយាយមិនកើតហើយពេលដែលត្រូវបត់ដៃបត់ជើងគឺម្ដាយជាអ្នករ៉ាប់រងបចុកបាយតាំងពីដាក់ឲ្យអង្គុយតាំងពីដាក់ឲ្យគាត់សម្រាកគឺគាត់ម្ដាយជាអ្នកគ្រប់គ្រងទាំងអស់ដោយសារតែគាត់ដាក់ឲ្យគាត់អង្គុយគឺគាត់អង្គុយតែអញ្ចឹងគាត់ឲ្យដេកគឺគាត់ដេកទៅគាត់អត់អាចកម្រើកបានហើយគាត់អាចនិយាយបានដែរហើយសពថ្ងៃនេះគឺអ៊ំស្រីកំពុងតែពិបាកខ្វះខាតដោយសារតែអ៊ំស្រីជាស្ត្រីមេម៉ាយហើយត្រូវរ៉ាប់រងលើកូនប្រុសដែលពិការហើយកូនស្រីម្នាក់ទៀតរបស់គាត់ហ្នឹងគឺកើតជំងឺមហារីកសដនអញ្ចឹងពេលដែលខ្ញុំធ្វើការផ្សព្វផ្សាយហើយក៏មិនទាន់មានបងប្អូនជួយដែរឥឡូវនេះគឺជាទឹកចិត្តបន្តិចបន្តួចរបស់បងប្រុសខនខេនដែលជានាយកការផ្សាយនឹងជាចាងវាងអង្គភាព ICD TV បានចំណាយធនធានបន្តិចបន្តួចហើយការដែលផ្សព្វផ្សាយរបស់ខ្ញុំនេះគឺមិនមែនមកឌឺដងដល់សមត្ថកិច្ចក៏ដូចជាអាជ្ញាធរពាក់ព័ន្ធនៅក្នុងឃុំកក់នេះទេប៉ុន្តែកាលពីថ្ងៃមុនដែលខ្ញុំមកផ្សាយហ្នឹងឃើញថាមានអ៊ំប្រុសម្នាក់ឈ្មោះអីបងដែលជាទីប្រឹក្សាឃុំដែលជាប្រឹក្សាឃុំនៅក្នុងឃុំកក់បានមកស្ដីបន្ទោសក្រុមការងារបាទដែលជាក្រុមប្រឹក្សាឃុំក្រុមប្រឹក្សាឃុំកក់បានមកស្ដីបន្ទោសក្រុមការងាររបស់ខ្ញុំនឹងថាមកផ្សាយធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ឃុំរបស់គាត់ខ្ញុំចង់ជម្រាបទៅអស់លោកអាជ្ញាធរនៅក្នុងឃុំកក់បើសិនជាអស់លោកចេះមើលប្រជាពលរដ្ឋអស់លោកចេះមើលអ្នកដែលខ្វះខាតមិនបាច់ចាំខ្ញុំមកផ្សាយទេបាទហើយខ្ញុំមកផ្សាយនេះមិនមែនយកជំនួយឲ្យម៉ែឪបងប្អូនខ្ញុំទេដោយសារខ្ញុំឃើញគាត់ពិបាកគាត់ស្នើសុំឲ្យជួយអញ្ចឹងបានខ្ញុំសួរគាត់ថាតើមានអ្នកណាដែលជួយអ៊ំស្រីដែរទេគាត់ថាមានដែរឃើញតែអាជ្ញាធរភូមិកសំសាត់ឲ្យឃុំកក់ហ្នឹងចុះមកថតពីបីដងប៉ុន្តែអត់មានដែរឃើញជួយអីគាត់ទេអញ្ចឹងខ្ញុំផ្សាយទៅតាមហ្នឹងហើយខ្ញុំយកអំណោយមកនេះគឺជាទឹកចិត្តបន្តិចបន្តួចដែលជាថវិកាផ្ទាល់ខ្លួនរបស់បងចាងវាងខនខេនដែលគាត់ចំណាយទិញតៃទៀនមានគ្រឿងឧបភោគបរិភោគខ្លះខ្លះយកមកជូនអ៊ំស្រីបាទហើយមិនថែមតែប៉ុណ្្នឹងទេបាទព្រឹកក្រុមប្រឹក្សាឃុំកក់បានស្ដីបន្ទោសមើលបងបងបងឡាមើលមនេះមើលខ្ញុំសុំសួរតិចមើលបងទុកទូរស័ព្ទសិនមើលបងខ្ញុំសុំសួរបងតិចមើលពីថ្ងៃមុនណែណាស្ដីបន្ទោសឲ្យបងមនេះមើលបងមើលចូលនេះចូលនេះបាទឲ្យពីកុយខាត់នេះតិចទៅកុំហ្នឹងហ្នឹងពីថ្ងៃមុនហ្នឹងកាលពីថ្ងៃទីប្រហែលដែលមានថ្នាក់ទីក្រុមប្រឹក្សាឃុំនឹងស្ដីបន្ទោសឲ្យបងរឿងដែលខ្ញុំមកចុះផ្សាយហ្នឹងបងពីម្សិលមិញបងពីម្សិលមិញគាត់ឈ្មោះអីគេបងបាទឈ្មោះនីនៅក្នុងភូមិសន្តិទី1អ៊ំនីបាទអញ្ចឹងចង់ជម្រាបជូនអ៊ំនីក្រុមប្រឹក្សាឃុំកក់
តើមូលហេតុអីបានអ៊ំស្ដីឲ្យក្រុមការងារខ្ញុំខាត់ម៉ូតូគ្នាតណាត់តណែងហើយសិតថាគ្នាឆ្លើយមកផ្សាយប៉ះពាល់កិត្តិយសឲ្យក្រុមប្រឹក្សារបស់អ៊ំនៅក្នុងឃុំកក់ខ្ញុំអ្នកផ្សាយដោយសារគាត់ខ្វះខាតពិតប្រាកដដោយសារគាត់ស្នើសុំអង្គភាពខ្ញុំឲ្យជួយផ្សាយហើយមិនមែនផ្សាយបានយកជំនួយឲ្យម៉ែអ៊ូខ្ញុំទេហើយបើសិនជាអ៊ំនៅក្នុងឃុំហ្នឹងអ៊ំជាមេភូមិនៅក្នុងភូមិកសមសัตว์អ៊ំជាមេឃុំនៅក្នុងឃុំកក់ហើយដូចអ៊ំប្រុសនីដែលជាក្រុមប្រឹក្សាឃុំកក់នោះបើអ៊ំចេះមើលដល់ប្រជាពលរដ្ឋខ្វះខាតបាទអ៊ំគួរតែយកអំណោយតិចតួចឬមួយផ្ដល់ដំណឹងទៅថ្នាក់លើដើម្បីឲ្យចុះមកជួយគាត់ព្រោះរាល់ថ្ងៃគាត់កំពុងតែពិបាកវេទនាគាត់ជាស្ត្រីមេម៉ាយរស់នៅជាមួយនឹងកូនដែលពិការគាត់រស់អីមិនបានបើសិនជាអ៊ំនៅក្នុងអាជ្ញាធរឃុំហ្នឹងអ៊ំអាចជួយគាត់ដោយទឹកចិត្តបន្តិចបន្តួចគ្រាន់តែដោះស្រាយឲ្យគាត់រស់មកគ្រាមកគ្រាក៏មិនអីដែរមិនបាច់ថាចាំជួយរហូតទេព្រោះក្នុងភូមិឃុំណាក៏មិនអាចជួយបានរហូតទេគ្រាន់តែថាដោះទល់ឲ្យគ្នាមកគ្រាចុះប៉ុន្តែដល់ពេលមានអង្គភាពពលរដ្ឋមកផ្សាយបែរជាអ៊ំប្រុសនីដែលអ៊ំប្រុសនីហ្នឹងតាមការបញ្ជាក់របស់ក្រុមការងារ ICD TV ថាគាត់មានតួនាទីជាក្រុមប្រឹក្សាឃុំនៅឃុំកក់ហ្នឹងបានមកស្ដីបន្ទោសគាត់ស្ដីបន្ទោសមិនខ្លះបងបាទបញ្ជាក់ទេជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាពីម្សិលមិញនៅវេលាម៉ោង4ល្ងាចបាទខ្ញុំបានជិះម៉ូតូនៅតាមដងផ្លូវក៏បានជួបអ៊ំប្រុសដែលឈ្មោះនីបាទដែលគាត់ជាខាងទីប្រឹក្សាបាទមានទីប្រឹក្សាទីប្រឹក្សាខេត្តបាទបាទបាទជាស្រ័យក្រុមប្រឹក្សាក្រុមប្រឹក្សាគាត់បានសួរខ្ញុំក្រុមប្រឹក្សានៅឃុំកក់បងបាទគាត់បានសួរខ្ញុំថាក្មួយអ៊ំសុំសួរបន្តិចឃើញថាថ្ងៃមុនអង្គភាពរបស់ក្មួយឯងនឹងផ្សាយទៅលើអាជ្ញាធរនឹងធួនធួនពេកហើយខ្ញុំក៏បានបំភ្លឺទៅវិញថាក្រុមសារព័ត៌មានរបស់ខ្ញុំនឹងផ្សាយវាយទៅលើគាត់ធួនធួននឹងភាសាស្អីខ្លះគាត់ថាងដាក់ច្រើនណាសិតតែអាជ្ញាធរមិនអើពើចាំបើលោកមិនអើពើមែនបើគាត់អ្នកនិយាយអស់លោកដែលជាមេភូមិនៅក្នុងភូមិកសមសัตว์មេឃុំនៅក្នុងឃុំកក់ចុះតែមកថតគាត់ទេថតយកតែរូបភាពនឹងថតបញ្ជូនទៅណាថតបញ្ជូនទៅថ្នាក់លើហើយដល់ទៅពេលថ្នាក់លើផ្ដល់អំណោយផ្ដល់លុយមកអស់លោកកັບកេងមែនបានអស់លោកខ្លាចដានខ្លួនឯងហ្នឹងបាទហើយបើគាត់និយាយថាអ៊ំមេឃុំនៅឃុំកក់ចុះមកថតពីរបីដងថតឲ្យយកតែរូបភាពទៅគ្មានបានអីគាត់ផងហ្នឹងបាទអញ្ចឹងខ្ញុំមិននិយាយអញ្ចឹងហើយដល់ពេលស្ដីឲ្យក្រុមការងារខ្ញុំដូចឆ្កែដូចឆ្មាមិនអ៊ំនេះនោះដែលជាប្រឹក្សាឃុំទីប្រឹក្សាឃុំដែលគេហៅមិនទីប្រឹក្សាប្រឹក្សាឃុំនៅឃុំកក់ស្រុកពញាក្រែកខេត្តត្បូងឃ្មុំបាទបើអ៊ំចេះមើលប្រជាពលរដ្ឋបាទអ៊ំចុះមកមើលផ្ទាល់ចុះមកថតផ្ទាល់ជំរាបដល់កាកបាទក្រហមជំរាបដល់ថ្នាក់ដឹកនាំស្រុកថ្នាក់ដឹកនាំខេត្តបាទទោះជាមិនបានជួយអីគាត់ច្រើនក៏បានត្រឹមតែមករស់មករស់មកគ្រាសិនទៅបាទអ៊ំកំលែងអាក្បាច់ពលរដ្ឋក្រីក្រពលរដ្ឋក្រីក្របែរជាគ្មានជួយអីគ្មានចេញបានក្រីក្រអីឲ្យបាទបាទដល់តែពេលចេញបានក្រីក្រអោយចេញតែតាបងប្អូនខ្សែស្រឡាយចេញតែប៉ពួកបាទអ៊ំកំលែងអាក្បាច់ហ្នឹងមានមេឃុំមួយនៅក្នុងខេត្តមួយបន្តិចទៀតខ្ញុំចោះរផ្សាយហើយបាទបានក្រីក្រប្រជាពលរដ្ឋក្រីក្រពិតប្រាកដអត់មានធ្វើអោយទេបែរជាធ្វើឲ្យបងប្អូនសាច់ញាតិខ្លួនឯងផ្ទះថ្មប៉ុណ្ណានៃសិទ្ធិមានបានក្រីក្រខ្ញុំដឹងតិចទៀតខ្ញុំចោះទៅផ្សាយហើយខ្ញុំដឹងផ្ទាល់ទៀតបាទ
អាហ្នឹងមេឃុំដែលបង្កើតអំពើពុកលួយប៉ុន្តែខ្ញុំអត់ទាន់បញ្ចេញថានៅភូមិណាឃុំណាទេព្រោះតែខ្ញុំដឹងបន្តិចទៀតខ្ញុំនឹងទៅធ្វើការផ្សាយប្រជាពលរដ្ឋគាត់ខ្វះខាតពិតប្រាកដគាត់ក្រីក្រពិតប្រាកដអត់ចេញបានក្រីក្រអោយទេបាទមានការស្នើសុំថ្ងៃនេះថ្ងៃនោះថ្ងៃនេះថ្ងៃនោះខ្វះអញ្ចេះខ្វះអញ្ចោះខុសអញ្ចេះខុសអញ្ចោះដល់តែពេលបងប្អូនសាច់ញាតិខ្លួនឯងផ្ទះថ្មផ្ទះក្បឿងពីរបីជាន់មានម៉ូតូមានឡានជិះសិតតែមានបានក្រីក្រហ្នឹងអាញាធោកខូចខលមួយចំនួនបាទហើយជម្រាបថាមេភូមិនៅក្នុងភូមិក្រសំសាត់មេឃុំនៅក្នុងឃុំកក់ស្រុកពញាក្រៃខេត្តត្បូងឃ្មុំនេះបានតែចុះមកថតអ៊ុំស្រីទេចុះមកថតអ៊ុំស្រីឲ្យរូបភាពហ្នឹងបាត់អស់ហើយបាទមានដំណោយអីដែរយកមកគាត់បើអ៊ុំជាអាញាធោដែលល្អបំរើប្រជាពលរដ្ឋមើលការខុសត្រូវកូនចៅឲ្យដឹងថាកន្លែងណាទីតំបន់ណានេះមេឃុំគេល្អល្អខ្ញុំប្រាប់ចិញ្ចឹមគោប្រហែលក៏គេដឹងកបីប្រហែលក៏គេដឹងផ្ទះមានឆ្កែឆ្មាប្រហែលក៏គេដឹងមិនដល់ឆ្កែមិនដល់ឆ្មាឆ្កែឆ្មាទេបាទផ្ទះនេះចិញ្ចឹមគោប្រហែលក្បាលជ្រូកប្រហែលក្បាលក៏គេដឹងដែរមិនមែនដូចអស់លោកមេឃុំនៅក្នុងភូមិកសោមសាត់ឃុំកក់ស្រុកពញាក្រៃខេត្តត្បូងឃ្មុំនេះចុះមកថតគាត់ទៅអីថតឲ្យយករូបភាពទៅបាត់ថតឲ្យយករូបភាពទៅបាត់ហ្នឹងដល់ទៅពេលក្រុមការងារខ្ញុំថតជួយផ្សព្វផ្សាយឲ្យបងប្អូនសាធារណជនបានជ្រាបថាគាត់ពិតជាក្រីក្រហើយគាត់កំពុងតែជាស្ត្រីមេម៉ាយហើយត្រូវរស់ចិញ្ចឹមកូនប្រុសដែលពិការភាពរយៈពេល25ឆ្នាំហើយដែលកូនគាត់និយាយមិនកើតបានអង្គុយអង្គុយអញ្ចឹងដាក់មកយកទៅភ្លឺអង្គុយអញ្ចឹងបាទពួកគាត់ពិការវយវៈអស់ហើយហើយកូនស្រីរបស់គាត់ទៀតគឺមានជំងឺមហារីកសន្តិនគាត់កំពុងតែរស់ដោយវេទនាបំផុតបាទដល់ទៅពេលខ្ញុំធ្វើការផ្សព្វផ្សាយបែរជាមានអ៊ុំប្រុសឈ្មោះនីដែលជាក្រុមប្រឹក្សាឃុំកក់មកស្ដីបន្ទោសក្រុមការងារខ្ញុំថាផ្សាយដាក់ធ្ងន់ធ្ងន់ផ្សាយកន្លែងណាដែលធ្ងន់ធ្ងន់គ្រាន់តែថាអស់លោកមន្ត្រីដែលជាអាជ្ញាធរនៅក្នុងភូមិកសំសាត់ឃុំកក់ស្រុកពញាក្រៃខេត្តត្បូងឃ្មុំនេះបានតែចុះមកថតគាត់ទេតាមការបញ្ជារបស់អ៊ុំស្រីអញ្ចឹងហ៎អ៊ុំស្រីបាទដល់ទៅពេលអត់យកអីយកមកជូនគាត់អត់មានអីឲ្យគាត់ទេយកដល់មកថតឲ្យអស់លោករាយការណ៍ទៅណាយករូបថតទៅណាបើប្រជាពលរដ្ឋកំពុងតែមានការខ្វះខាតក្រីក្រពិតប្រាកដតើអស់លោកថតរូបឲ្យថតយកទៅណាអ៊ុំជួយបញ្ជាក់តិចមកអ៊ុំហើយពេលដែលខ្ញុំមកថតអ៊ុំហ្នឹងតើមានអ្នកណាអ្នកបច្ចេះឬមួយមានអ្នកណាគម្រាមកំហែងអ៊ុំឬមួយមានអ្នកណាបច្ចេះឲ្យមកថតទេអ៊ុំមានទេបាទហើយឥឡូវតាំងពីខ្ញុំថតអ៊ុំហ្នឹងមកមានអ្នកណាគម្រាមកំហែងអ៊ុំទេអត់ផងតែមានទេបាទអញ្ចឹងអាញាធរដែលគាត់ពីមុនមកគាត់ធ្លាប់មកថតពីរបីដងដែរប៉ុន្តែអត់មានដែរបានជួយឲ្យអ៊ុំទេបានជួយបាទអត់ដែលបានជួយនេះការបច្ចេះរបស់អ៊ុំស្រីហើយខ្ញុំមានថតនេះដើម្បីចង់បានចំនួនយកទៅឲ្យម៉ែឪបងប្អូនខ្ញុំទេបាទខណៈឃើញពីការលំបាកខ្វះខាតរបស់គាត់ហើយប្រៀបធៀបដូចជាអាញាធរខូចខលមួយចំនួនជនក្រីក្រពលរដ្ឋខ្វះខាតពិតប្រាកដជនទុរគតជនបាទអត់ចេញបានក្រីក្រអោយទេចេញអោយតាផ្ទះបងប្អូនខ្លួនឯងញាតិដានខ្លួនឯងទៅផ្ទះថ្មផ្ទះវិឡាហ្នឹងខ្ញុំដឹងអាញាធរមួយចំនួនទៅទៀតខ្ញុំចោះរំសាយដល់កន្លែងបាទហើយគាត់នេះគាត់លំបាកវេទនាពិតប្រាកដអ៊ុំស្រីដល់ថ្ងៃតើអ៊ុំស្រីកំពុងតែមានការខ្វះខាតមិនទេអ៊ុំខ្វះខាតច្រើនខ្វះបាយខ្វះអីហូបទិញគេរាល់ថ្ងៃអញ្ចឹងហើយទិញក៏ហើយកូនអ៊ុំនេះក៏មិនអាចកម្រើកបាននិយាយអត់បាននិយាយហើយសម្រាប់ការបត់ដៃបត់ជើងរបស់គាត់
អ៊ំជាអ្នករាប់រងលៀងខ្ញុំលៀងបាទនេះហើយបងប្អូនជាទឹកចិត្តរបស់ម្ដាយដុសអែលអូអីឲ្យបាទដោយសារទី1ទោះជាកូនកើតមកហើយត្រូវពិការភាពខ្វង់ខ្វង់អឺរស់ដោយវេទនាក៏មិនបោះបង់កូនចោលដែរបាទគាត់អត់បោះបង់កូនចោលទេទី1គាត់នៅតែចិញ្ចឹមបីបាច់នៅតែមើលថែរក្សាលៀងលមួកលើកគក់ច្បាច់ឲ្យកូននេះហើយដោយសារទឹកចិត្តរបស់ម្ដាយអញ្ចឹងបានណាបងប្អូនទាំងអស់គ្នាត្រូវគិតថាម្ដាយខំបង្កើតកូនមកស្រឡាញ់កូនពេលដែលកូនធំដឹងក្តីត្រូវតែនឹកគុណម្ដាយវិញប៉ុន្តែគាត់មិនដឹងនឹកគុណហ្មងបើគាត់កំពុងតាមានពិការភាពអញ្ចឹងបាទហើយដល់ពេលគាត់កំពុងតែជួបភាពក្រីក្រខ្វះខាតខ្វះមុខខ្វះក្រោយពេលដែលខ្ញុំផ្សាយហើយបែរជាប្រឹក្សាឃុំបាទក្រុមប្រឹក្សាឃុំកក់មកស្ដីឲ្យក្រុមការងារថាខ្ញុំថតវាយប្រហារគាត់វាយប្រហារអស់លោកកន្លែងណាបើអស់លោកមកថតគាត់ហើយមិនដែលបានជំនួយអីគាត់ផងហ្នឹងអ៊ំរងថ្ងៃមានបានក្រីក្រអ៊ំមានគេឲ្យមួយខែប្រហែលមួយខែ 62,000 62,000 ដល់បើកបានរហូតដែរណាបើកបានបាទប៉ុន្តែនៅតែ 62,000 ហ្នឹងมันអាចថាដោះស្រាយជីវភាពរួចទេរួចតែឲ្យមួយពេកហើយហ្នឹងហើយដោយសារទី1រាជរដ្ឋាភិបាលក៏តម្រូវឲ្យមើលតាមស្ថានភាពដែរហើយបើអ៊ំបានបានក្រីក្រហើយក៏បានដូចគេដូចឯងទៅប៉ុន្តែគណៈថាអ៊ំកំពុងតែខ្វះខាតអ៊ំបានស្នើឲ្យខ្ញុំជួយថតដើម្បីស្វែងរកជំនួយក្រៃលោបានខ្លះខ្លះទៅដោះស្រាយជីវភាពប៉ុន្តែក៏មិនទាន់មានបងប្អូនណាបានចុះមកជួយដែរហើយនេះជាទឹកចិត្តបន្តិចបន្តួចរបស់បងប្រុសខនខេនដែលជាចាងវាងនឹងនាយកការផ្សាយអង្គភាព ICD TV ដែលគាត់បញ្ចេញថវិកាផ្ទាល់ខ្លួនបានទិញគ្រឿងឧបភោគបរិភោគដែលជាគ្រឿងតៃទៀននេះជូនអ៊ំមានថវិកាមួយចំនួនទៅហើយសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធដូចជាមេភូមិក្រសមសັດមេឃុំកក់បាទនៅក្នុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំនឹងមានវិធានការដំណោះស្រាយដើម្បីឧបត្ថម្ភដល់អ៊ំស្រីខ្លះបាទហើយថ្ងៃមុនហ្នឹងក៏ខ្ញុំបាញ់រូបភាពហ្នឹងជូនលោកពូកុសលដែលជាអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំដែលលោកទៅតឡើងថ្មីហ្នឹងដែរប៉ុន្តែមិនដឹងថាលោកមើលហើយលោកមានប្រតិកម្មយ៉ាងម៉េចបជាអាជ្ញាធរឲ្យចុះមកជួយអ៊ំឬមួយយ៉ាងណានោះទេហើយក៏សូមអរគុណដល់បងប្អូនដែលបានទស្សនាបានជួយសៀបើសិនជាបងប្អូនបានជួយអីក៏បានជួយសៀចុះឲ្យវីដេអូមុនដែលខ្ញុំដាក់លើហ្នឹងគឺបងប្អូនអាចចូលរួមឧបត្ថម្ភអ៊ំស្រីបានតាមរយៈលេខទូរស័ព្ទរបស់អ៊ំដែលខ្ញុំដាក់ខាងលើនឹងស្រាប់ហើយអ៊ំស្រីរស់នៅក្នុងភូមិក្រសមសັດឃុំកក់ស្រុកពញាក្រែកខេត្តត្បូងឃ្មុំហើយសូមជម្រាបដល់លោកមេភូមិមេឃុំអាជ្ញាធរពាក់ព័ន្ធខ្ញុំមកធ្វើការផ្សាយនេះគឺមិនមែនមកដើម្បីញុះញង់ឲ្យមានការរើសអើងមិនមែនមកផ្សាយបកាច់បខូចមិនមែនមកឌឺដងអាជ្ញាធរថាអាជ្ញាធរមិនចោះជួយឲ្យបែរជាខ្ញុំបងប្រុសខនខេនចាងវាងចំណាយថវិកាមកទិញសម្ភារៈនឹងឌឺដងអាជ្ញាធរគឺអត់មានទេគឺចេញពីទឹកចិត្តស្មោះសរទឹកចិត្តបរិសុទ្ធបាទចេញពីការអាណិតដោយពិតពិតរបស់បងប្រុសខនខេនអញ្ចឹងសូមអស់លោកគិតពិចារណាឡើងវិញកុំឃើញជនក្រីក្រទុរគតជនអ្នកខ្វះខាតឲ្យអស់លោកបិទភ្នែកមើលមិនឃើញដល់តែពេលអ្នកខ្វះខាតខ្លែងខ្លាយអស់លោកមើលឃើញកុំធ្វើអញ្ចឹងណាអាហ្នឹងវាមានវិបដិសារីបាទវិបដិសារីហើយមិនមែនជាមានគុណធម៌នោះមិនមែនគុណធម៌ជាមន្ត្រីទេបើធ្វើបែបនេះអញ្ចឹងអស់លោកត្រូវបើកភ្នែកមើលកន្លែងណាដែលខ្វះខាតពិតប្រាកដដែលកន្លែងណាក៏ទីតលក្រពិតប្រាកដកន្លែងណាខ្វះខាតពិតប្រាកដអស់លោកដែលជាមន្ត្រីចេញបានក្រីក្រឲ្យគាត់ចុះក
ុំតែពេលគាត់ខ្វះខាតពិតប្រាកដហើយគាត់ទៅធ្វើបានក្រីក្រចាំថ្ងៃនេះចាំថ្ងៃនោះខ្វះឯកសារនេះខ្វះឯកសារនោះប៉ុន្តែដល់ពេលបងប្អូនសាច់ញាតិមេភូមិមេឃុំផ្ទះថ្មពីរបីជាន់ផ្ទះក្បឿងពីរបីខ្នងបែរជាចេញបានក្រីក្រកុំធ្វើអញ្ចឹងអាហ្នឹងគេហៅមន្ត្រីពុកលួយបាទបើមន្ត្រីស្អាតស្អំមន្ត្រីបម្រើរាស្ត្របម្រើប្រជាពលរដ្ឋត្រូវគិតសុខទុក្ខរបស់ប្រជាពលរដ្ឋជាធំបាទហើយការនិយាយខ្ញុំនេះខ្ញុំមិនថាអស់លោកនៅក្នុងភូមិកក់ហ្នឹងទេអស់លោកណាមានខ្លួនទទួលយកទៅខ្ញុំនិយាយដល់មន្ត្រីមួយចំនួនដែលខូចខលតាមខ្ញុំដឹងតិចទៀតខ្ញុំនឹងទៅផ្សាយអ៊ំស្រីសុំសួរមួយមើលឮព័ត៌មានដែលអ៊ំបានជម្រាបប្រាប់ខ្ញុំថាពីមុនមកអ៊ំបានមួយខែហ្មងដែលច ਵਾਈ ខែគាត់មកនោះថ្ងៃមកបាទបាទ20,000អត់ទេថ្ងៃច ਵਾਈ ខែចុះមកថាឲ្យមួយខែដូចជា200,000ឯងឲ្យខ្ញុំហ្នឹងឯងបាទ200,000មានទេបានថា7តាប់បានកៃក្រអាកាលកូវីដហ្នឹងឯងបាទ7ដល់106,000ហើយបានទេបានបានហើយគេឲ្យរាល់ខែមែនឲ្យរាល់ខែឥឡូវបានរាល់ខែមែនចុះបានរាល់ខែឥឡូវបានទេឥឡូវបាក់បានថ្មីហើយឥឡូវវិញនិយាយច្បាស់អញ្ចឹងអង្កាលមុនបាន170,000 6,000ឥឡូវនេះបានប្រហែល62,000ຕົមអស់លោកបងប្អូនទស្សនិកជននៅក្នុងបណ្ដាញសង្គម Facebook បានស្ដាប់ជ្រាបហើយណាពីមុនបាន176,000ពីមុនគាត់ទទួលបានក្រីក្រហ្នឹងចំនួន176,000ឥឡូវនេះនៅសល់តែ60,000ជាងទេមិនដឹងហ្មងអញ្ញាធមឆ្ងល់ដែរមើលអ៊ំអញ្ញាធមហ៎អ៊ំមេភូមិនៅកសោមសัตว์អ៊ំមេឃុំនៅឃុំកក់ហើយនឹងលោកមន្ត្រីបម្រើការងារប្រឹក្សាឃុំនៅឃុំកក់ជួយបកស្រាយឲ្យអង្គភាព ICD តិចមើលលេខទូរស័ព្ទចាងវាងខ្ញុំនៅលើនឹងស្រាប់ឬមួយតាក់តងមកលេខខ្ញុំក៏បានដែរ096និង071លេខដូចគ្នា916 25ហើយសូមប្រាំទៅអ៊ំអញ្ញាធមផងបើថាអង្គភាពខ្ញុំផ្សាយវាយប្រហាររបស់អ៊ំណាក្នុងនាមជាថ្នាក់ឃុំនឹងសូមមេត្តាបកស្រាយបំភ្លឺនៅក្នុងនឹងក៏បានដែរបាទអង្គភាពខ្ញុំនៅនឹងទេណាឥឡូវខ្ញុំចង់សួរបន្តិចឲ្យអ៊ំបកស្រាយចាំទេមកបកស្រាយមើលខ្ញុំក៏បានដែរពីមុនគាត់ទទួលបានបានក្រីក្រ176,000ឥឡូវនេះទទួលបាន160,000ទេមិនអញ្ចឹងអ៊ំខ្ញុំឆ្ងល់ដែរអ៊ំមេភូមិមេឃុំថ្នាក់ឃុំមិនអញ្ចឹងបាទចាហ្នឹងហើយអ៊ំឥឡូវនេះក៏នេះអំណោយរបស់បងប្រុសខនខេនដែលជានាយកការផ្សាយគាត់មានទឹកចិត្តបន្តិចបន្តួចបានចំណាយធនធានតលខ្លួនដើម្បីទិញតៃទៀនមានអង្គមានមីទឹកអ៊ីវមានកវិជេងមាននេះហើយថាវិការនេះជូនដល់អ៊ំស្រីហើយអ៊ំមានអីសំណពោអ៊ំមានអីខ្លះអំណរគុណដល់បងចាងវ៉ៃអំណរគុណអស់គាត់មានចំណោះធ្វើជួយខ្ញុំខ្ញុំឲ្យគាត់បានសុខសប្បាយរហូតហើយអ៊ំមានសំណពោអីដល់បងប្អូនសាធារណជននៅក្នុងបណ្ដាញសង្គមមកជួយអ៊ំឲ្យអាជ្ញាធរជួយអ៊ំខ្ញុំមានសំណូមពរឲ្យបងប្អូនទាំងអស់ជួយខ្ញុំផងខ្ញុំក្រអាណាធិអាជ្ញាធរអាជ្ញាធរក្នុងភូមិក្នុងឃុំអីណាទាំងអស់ជួយខ្ញុំផងបើតាមការរៀបរាប់នឹងសំណូមពររបស់អ៊ំស្រីគាត់បានលើកឡើងថាសូមបងប្អូនសប្បុរសជនសប្បុរសធម៌មេត្តាជួយឧបត្ថម្ភគាត់ទោះតិចក្តីច្រើនក្តីតាមកម្លាំងសទ្ធាជ្រះថ្លាហើយក៏សំណូមពរដល់អាជ្ញាធរនៅក្នុងភូមិកសោមសัตว์ឃុំកក់ស្រុកពញាក្រែកខេត្តត្បូងឃ្មុំជួយអន្តរាគមន៍ជួយឲ្យគាត់បាន
ដើម្បីដោះស្រាយជីវភាពផងបាទកុំឲ្យលុយគាត់70,000លេងមកធ្លាប់ប្របាន70,000ឥឡូវបានតែបាន16,000អញ្ចឹងដូចជាវាមិនសមហើយអ៊ំបាទគ្រប់គ្នាតាំងចង់ដូចគ្នាបាទអញ្ចឹងអរគុណណាស់បងប្អូននៅក្នុងបណ្ដាញសង្គម Facebook ដែលតែងតែទស្សនានិងតាមដានរាល់ការផ្សាយរបស់អង្គភាព ICD TV ដែលបានទស្សនាក៏សូមអរគុណអរគុណដល់បងប្អូនជូនពរបងប្អូនមានសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានទទួលទានមានបានទាំងអស់គ្នាគណៈពេលនេះខ្ញុំបាទជាងហាជាហួយបងចាំងវ៉ាងខងខេននិងក្រុមការងារក៏សូមអរគុណសូមជម្រាបលាបាទ